នៅតែអង្គុយទៅក្រេបពីរកមេឃរើរបស់នេះមកមើលវិញហើយនឹករឿងចាស់ខ្ញុំមិនឆ្លើយនឹងគាត់គ្រាន់តែសួរដោយស្ងៀមស្ងាត់ជូនទៅដល់ហើយដល់ហើយនាងនៅតំបន់ឆ្ងាយមិនងាយហៅតាក់ស៊ីបានខ្ញុំអន់ក្បាលម្ដងទៀតរៀបរូបថតឲ្យល្អហើយដាក់ត្រឡប់ទៅទីតាំងដើមវិញយប់ជ្រៅហើយណាចូលគេងទៅលើកនេះគាត់លូកដៃមកចង់ទាញខ្ញុំក្រោកប៉ុន្តែខ្ញុំមិនហុចដៃឲ្យខ្ញុំទ្រដៃលើជង្គង់ខ្លួនឯងងើបឡើងដោយលំបាកបន្តិចជើងខ្ញុំស្ពឹកបន្តិចដោយសារអង្គុយចុះខ្ញុំញ័របន្តិចគូឈឹងយើងបែកគ្នាទៅគាត់ឈប់ធ្វើចលនារួចមើលមកខ្ញុំ2 វិនាទីក្រោយគាត់សើចហើយលើកដៃស្រែកខ្សែក្រវ៉ាត់របស់គាត់នៅតែគិតពីភូមិផ្កាកុំចិត្តចង្អៀតពេកសំឡេងនោះគឺជាការហួសចិត្តដែលត្រូវលងក្មេងដែលកំពុងរករឿងបានហើយស្អែកខ្ញុំទិញអាធំជាងនេះទៀតបាននៅប៉ុណ្ណឹងប្រញាប់ងូតទឹកចូលគេងទៅព្រឹកស្អែកខ្ញុំនៅមានតិចប្រជុំមួយទៀតនិយាយចប់គាត់ក៏បានដើរចូលទៅក្នុងបន្ទប់រយៈពេល1សប្តាហ៍ខ្ញុំនៅពីក្រោយខ្នងរបស់គាត់និយាយសំឡេងមិនខ្លាំងខ្ញុំចិត្តរៀបការហើយតែគាត់ដែលទៅប្រៀបទៀងទ្វារបន្ទប់ទឹកជប់មួយសន្ទុះបន្ទាប់ពី2 3 វិនាទីគាត់បែរមកទឹកមុខដែរសុភាពស្លូតបូតនោះជាទីបំផុតបកសម្បកចេញទាំងស្រុងសៀជីឈប់លេងសើចទៅគាត់លើកដៃឡើងហើយចុចខ្នះគាត់រៀបការគឺជារឿងធំមិនមែនការតាមខឹងថាការគឺការភ្លាមទេថ្ងៃទី28 ខែ 10ខ្ញុំបន្ថែមការបរិច្ឆេទនិងសន្តាគារបានកក់រួចរាល់ហើយរកការក៏រួចរាល់ដែរភ្លាមនោះគាត់ក៏ផ្ទុះសំណើចត្រជាក់តថេងឆេននិយាយអ្វីទៀតហើយនៅថ្ងៃនេះនាងរៀបការលឿនហើយគិតថាពិភពលោកទាំងមូលត្រូវតែដូចនាងចរិតឆេវឆាវចឹងមែនសៀជីភ្ញាក់ឡើងគុំឲ្យនាងនំខុសអស់យើងនៅជាមួយគ្នាច្រើនឆ្នាំហើយលោកកេឆិនខ្ញុំនិយាយកាត់គាត់សម្បត្តិអញ្ជើញស្អែកចាប់ដើមបោះហើយសាច់ដុំនៅលើមុខរបស់គាត់ញាក់បន្តិចសៀជីតើអ្នកគិតថាចឹងមានប្រយោជន៍ទេនេះគ្រាន់តែធ្វើឲ្យខ្ញុំគិតថាអ្នកនៅក្មេងមិនអាចយល់បានអាជីពរបស់ខ្ញុំកំពុងឡើងល្អឥឡូវនេះបំបែកគំនិតខ្ញុំរំខានដល់ផែនការនិងការរៀបចំរបស់ខ្ញុំទាំងអស់នាងមួយចង់ការខ្លាំងម្ល៉េះពាក្យសម្ដីរបស់គាត់ដូចថ្មគប់មកខ្ញុំកាលពីមុនអេរីយ៉េបគាត់ចឹងធ្វើឲ្យខ្ញុំភ័យស្លន់ស្លោប្រញាប់ពន្យល់ប្រញាប់ដកថយតែឥឡូវនេះក្នុងចិត្តរបស់ខ្ញុំមានតែភាពស្ងប់ស្ងាត់ការយកចិត្តទុកដាក់របស់គាត់ថ្លៃខ្លាំងណាស់បានបែងចែកទៅឲ្យគម្រោងសំខាន់នឹងឲ្យលេខាធិការដែលមានសមត្ថភាពការជូនពរពេលល្ងាចរៀបខួបកំណើតក្រោមរូបភាពនៃដំណើរអាជីវកម្មសុខមានការងារកន្លះថ្ងៃបន្ថែមដោយចៃដន្យដំណើរកំសាន្តទៅកាន់ទឹកបឹងពេលដែលអាចចែកឲ្យអ្នកចាស់ទៅខ្ញុំនៅសល់តិចតួចណាស់ខ្ញុំមើលទៅគាត់វិញហើយងក់ក្បាលមែនហើយមិត្តភក្តិខ្ញុំការអស់ហើយខ្ញុំក៏ចង់រៀបការហើយនិយាយរួចខ្ញុំក៏បែរខ្លួនដើរចូលបន្ទប់គេងនៅក្បាលក្រេននៅដាក់សៀវភៅមួយក្បាលតាំងពីកន្លះឆ្នាំមុនទស្សនាវដ្តីម៉ូដចំណងជើងគម្រោងកូនក្រមុំដែលចិត្តរៀបការគួរតែអានមុនថ្ងៃរៀបការក្បួនរៀបចំដ៏ល្អឥតខ្ចោះរយៈពេល3 ខែខ្ញុំទិញវាដោយក្តីរំភើបយ៉ាងខ្លាំងបន្ទាប់ពីបើកមើលប៉ុន្មានទំព័រតែគាត់ថាគុំប្រញាប់បន្ទាប់មកក៏មិនបានបើកទៀតនៅក្នុងទីងឹតខ្ញុំបានសម្លឹងមើលពីដានដោយភាពស្រពេចស្រពិលអេក្រង់ទូរស័ព្ទញ័របន្តិចវាភ្លឺដោយស្វ័យប្រវត្តិវាគឺជាសារចេញបផ្ញើមកពេកលក់នៅទេស្ទះបេះដូងខ្ញុំណាស់គិតដល់ស្រីនោះខ្ញុំខឹងណាស់គេឆេងកាត់ស្អីឲ្យប្រកាសកាត់អីគ្មានអ្វីកើតឡើងពិតប្រាកដទេនៅលោកនេះមិនមែនការរងចាំទាំងអស់សុទ្ធតែទទួលបានការនឹងរីកនៅទីបំផុតទេនាងបន្តផ្ញើប្រយោគវែងយើងនិយាយគ្នាហើយថាពិធីរៀបការគម្លាតបំផុតមួយសប្តាហ៍ក្រោយមកចាំទេអ្នកណាដឹងគ្រួសារឯងដូចគោឈើភូមិផ្កាតំបានទៅក្នុងដៃអញហើយនៅតែមិនយល់ដឹងអ្វីស្រឡាញ់គ្នា8 ឆ្នាំហើយវាមិនដល់8 ខែទេលើកនេះខ្ញុំអនុញ្ញាតឲ្យអ្នកបំបែកសន្យាចុងម្រាមដៃខ្ញុំកងបន្តិចវាចេញពាក្យ2 3ម៉ាត់សំណប់តើខ្ញុំដែលខកសន្យាពីពេលណាគូchẳngបានរើទៅអាផាតមិនក្រុមហ៊ុននៅធ្វើការថែមម៉ោងពេលប្រញាប់ប្រហែលមកពីការលើកផែនការរៀបការភ្លាមរបស់ខ្ញុំធ្វើឲ្យគាត់មានអារម្មណ៍ថប់ដង្ហើមវាល្អក្នុងការទៅទីនោះដើម្បីស្ងប់ស្ងាត់ក៏ល្អយើងទាំងពីរមានពេលដកដង្ហើមខ្ញុំបានថែរក្សាអ្វីគ្រប់យ៉ាងដោយស្ងប់ស្ងាត់ហើយដាក់ផ្ទះដែលយើងរស់នៅឥឡូវនេះនៅលើ website ភ្នាក់ងារលក់កូនសោខ្ញុំបានប្រកល់ឲ្យខ្ញុំនៅផ្ទះរៀបចំរបស់របរមួយចំនួនដែររីប៉ាខ្ញុំបានឃើញឯកសារគម្រោងមួយនៅក្នុងទស្សនាវដ្តីខ្ញុំបានប្រឡេកមើលវាមួយផ្លេតនេះជាអ្វីដែល Gicheng បានកំពុងតាមដានថ្មីនេះស្ទាក់ស្ទើរមួយផ្លេតខ្ញុំនៅតែសម្រេចចិត្តយកវាទៅឲ្យគាត់នៅពេលនោះទ្វារអាផាតមិនត្រូវបានបិទជិតយ៉ាងចិត្តល្អមានសំណើចតិចនៅខាងក្នុងមើលទៅដូចជាមនុស្សច្រើនខ្ញុំលើកដៃឡើងហៀបនឹងគូសទ្វារសំឡេងស្រីដែលធ្លាប់ស្គាល់ម្នាក់បានបន្លឺឡើងដូចក្នុងស្ថានភាពលំបាកមួយលោកកូនវាជាកំហុសរបស់ខ្ញុំទាំងអស់លើកដំបូងរបស់ខ្ញុំដែលទទួលបាច់ការខ្ញុំគ្មានបទពិសោធន៍ទេឥឡូវនេះក្រុមហ៊ុនកំពុងផ្សព្វផ្សាយពេញនឹងមិត្តរួមការងារជាច្រើនបានសួរខ្ញុំថាតើលោកបាននៅជាមួយខ្ញុំលោកត្រូវជួយបញ្ជាក់វានៅក្នុងក្រុមបើមិនដូច្នោះទេខ្ញុំនឹងខ្មាស់អៀនពេលឃើញគេឯងតែលើកឡើងទាំងលើអាកាសគូឆឹងមិនទាន់បានបើកមាត់នៅឡើយមិត្តភក្តិប្រុសរបស់គាត់ម្នាក់បាននិយាយខ្ញុំថាលេខាប៉ាយតើអ្នកពិតជាចង់ឲ្យលោកកបញ្ជាក់ឲ្យច្បាស់មែនទេអ្នកចង់ស្ដាប់អ្វីផ្សេងទៀតសម្រាប់លេចចេញមកប៉ាយវៃអៀនព្រានស្អប់អាតែសំឡេងគ្មានខឹងបន្តិចបានហើយកុំបង្អាប់នាងសំឡេងរបស់គេឆេញបន្លឺឡើងជាមួយនឹងការអត់ធ្មត់មួយប្រភេទមិនចាំបាច់ខ្វល់ខ្វាយច្រើនពេកទេរឿងបែបនេះមួយរយៈមនុស្សគ្រប់គ្នានឹងភ្លេចដោយធម្មជាតិមួយរយៈនឹងភ្លេចហើយប្រយោគនេះបានធ្វើឲ្យខ្ញុំនឹកដល់រឿងពីអតីតកាលពេលនោះខ្ញុំបានទៅក្រុមហ៊ុនដើម្បីជួយគាត់ដោះស្រាយរឿងផ្សេងគាត់ភ្លេចថាកន្លែងធ្វើការភ្លេចខ្លួនអោបស្មាខ្ញុំចៃដន្យត្រូវមិត្តរួមការងារម្នាក់ឃើញរសៀលថ្ងៃនោះគាត់បានសរសេរការបំភ្លឺស្រាលនៅក្នុងក្រុមហ៊ុនសូមឲ្យមនុស្សគ្រប់គ្នាកុំយល់ច្រឡំផ្ដោតលើការងារនៅពេលនោះខ្ញុំយល់ពីគាត់ជៀសវាងការនិយាយឥតប្រយោជន៍ដែលមិនចាំបាច់ខ្ញុំមិនទៅក្រុមហ៊ុនទៀតទេចុងម្រាមដៃត្រជាក់បន្តិចការពិតគាត់ខ្វល់ប្រហែលជាមិនមែនជារឿងស្នេហាការិយាល័យទេប៉ុន្តែខ្លាចត្រូវគេមើលឃើញគឺជាខ្ញុំស្ត្រីម្នាក់ដែលអាចនិយាយបានថាគ្មានជំនួយអ្វីក្នុងអាជីពរបស់គាត់ទេប្រុសម្នាក់ទៀតឆ្ងល់មានសំណួរមួយនិយាយចឹងបងឆឹងខាងស៊ីជឿបងធ្វើមិនវិញទៅពេលព្រឹកខ្ញុំពិតជាបានទទួលលិខិតអញ្ជើញរៀបការរបស់គាត់ពេកហើយស្ងប់ស្ងាត់មួយផ្លេតកូឆឹងសាច់ទាំងគ្មានសីតុណ្ហភាពទេតាមនឹងទៅរឿងតូចតាចមួយចំនួនក្នុងជីវិតប្រចាំថ្ងៃខ្ញុំតាមគាត់ហើយប៉ុន្តែលើកនេះត្រូវឲ្យគាត់យកខ្លួនឯងរឿងខ្លះមិនមែនរករឿងបានផលទេហូគេនាំគ្នាហូនិយាយអីចឹងកូនកំឡោះនេះបដិញ្ញាថានឹងមុនចូលរួមហើយកូឆឹងមិនឆ្លើយតបបានន័យថាទទួលស្គាល់រហូតដល់ប្រុសម្នាក់ទៀតជាមួយនឹងភាពមិនប្រកបប្រជាបន្តិចសាក់លបងនិយាយបងគូពិតជាធ្វើបែបនេះមែនបងនៅជាមួយឆៃឆៃអស់រយៈពេលយូរឆ្នាំហើយក្រុមបងប្អូនយើងកំពុងរងចាំផឹកស៊ីស្រាអាពីពីរបស់អ្នកប៉ុន្តែរងចាំដល់ក្វែងហើយគាត់បាននិយាយត្រឹមនេះឈប់បន្តិច
និយាយកំប្លែងនឹងការទីស្មានឯងមិនដែលយល់ព្រមពិតជាមានផែនការផ្សេងទៀតមែនទេឧទាហរណ៍លេខាប៉ាយរបស់យើងលោកប្រធានលីពេលវាវែកធ្វើសម្លេងអូសវែងសាច់អៀនលោកកុំយកសម្ដីមកចំអកឲ្យខ្ញុំបានទេលោកប្រធានគូគាត់ចេះចាត់ចែងហើយពាក្យចុងក្រោយមួយចំនួនគាត់បាននិយាយយ៉ាងស្រទន់និងមានន័យថាជ្រៅគោឆឹងមិនបានពន្យល់ទេសម្លេងសើចក៏ឮដោយមិននិយាយច្រើន